លោកត្រាំត្រៀមចេញបញ្ជាឲ្យតបជើងទឹកអមដំណើរកប៉ាល់ដឹកប្រេងកាត់ច្រកសមុទ្រហូម៉ូស V-Active មោទកភាពភេសជ្ជៈកីឡាដំបូងគេរបស់ប្រទេសកម្ពុជាបំពេញនិងរក្សាជាតិទឹកបានល្អហើយឆាប់រហ័ស លោកដូណាល់ត្រាំប្រកាសថាលោកនឹងចេញបញ្ជាឲ្យកងទ័ពជើងទឹកដល់ការធានាសន្តិសុខជូនកប៉ាល់ដឹកប្រេងដែលត្រូវបើកឆ្លងកាត់សមុទ្រហូម៉ូសការថ្លែងដូចនេះនៅពេលដែលកប៉ាល់ដឹកប្រេងនិងដឹកទំនិញនានាត្រូវជាប់គាំងស្តុកមានកប៉ាល់ណាហ៊ានបើកកាត់តំបន់ក្រហមនោះទេលោកត្រាំថានៅក្នុងករណីចាំបាច់កងទ័ពជើងទឹកអាមេរិកនឹងបើកអមដំណើរកប៉ាល់ដឹកប្រេងទាំងនោះដោយផ្ទាល់តែម្ដងដើម្បីទៅដល់គោលដៅចុងក្រោយលោកត្រាំថាទោះបីនៅក្នុងកលៈទេសៈណាក្តីអាមេរិកត្រូវតែធានាឲ្យបានថាការដឹកជញ្ជូនធម្មពលអាចធ្វើទៅបានដោយរលូនទៅកាន់ទីផ្សារពិភពលោកប្រកាសដូចខាងលើនេះនៅពេលចំនួនប្រដាប់អាវុធរវាងអ៊ីរ៉ង់និងអាមេរិកនិងអ៊ីស្រាអែលកំពុងឡើងកម្ដៅខ្លាំងជាពិសេសនៅតំបន់ច្រកសមុទ្រហូម៉ូសដែលមានប្រេងឆៅដឹកតាមច្រកនេះប្រហែល 20% នៃពិភពលោកត្រាំបង្ហើបឲ្យដឹងថាលោកបានណែនាំទៅសារជីវកម្មហិរញ្ញវត្ថុដើម្បីការអភិវឌ្ឍជាអន្តរជាតិ DSC ដើម្បីផ្ដល់ការធានារ៉ាប់រងផ្នែកហានិភ័យសម្រាប់ការដឹកជញ្ជូនតាមសមុទ្រជាពិសេសការដឹកជញ្ជូនថាមពលឆ្លងកាត់តំបន់ឈូងសមុទ្រការថ្លែងរបស់លោកត្រាំជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងរបស់អាមេរិកដើម្បីការពារច្រកផ្លូវដឹកជញ្ជូនថាមពលជាអន្តរជាតិអាមេរិកនឹងចល័តកងទ័ពដើម្បីឆ្លើយតបទៅនឹងការគំរាមកំហែងបិទច្រកសមុទ្រហូម៉ូសពីសំណាក់ប្រទេសអ៊ីរ៉ង់សប្តាហ៍ថ្ងៃនេះអាមេរិកដាក់ពង្រាយកម្លាំងយោធានៅមជ្ឈមបូព៌ាច្រើនជាងពេលណាទាំងអស់ចាប់តាំងពីក្រោយសង្គ្រាមអ៊ីរ៉ាក់ក្នុងនោះអាមេរិកដាក់ពង្រាយនាវាដឹកយន្តហោះរហូតដល់2គ្រឿងព្រមទាំងនាវាពិឃាតនិងនាវាចម្បាំងជាច្រើនទៀតគេមិនទាន់ដឹងច្បាស់ថាតើលោកត្រាំនឹងចាប់ផ្ដើមអនុវត្តផែនការដឹកជញ្ជូនកងទ័ពជើងទឹកទៅអមដំណើរនាវាដឹកប្រេងកាត់ច្រកសមុទ្រហូម៉ូសនៅពេលណាទេព្រោះគេក៏សម្គាល់ពាក្យមួយឃ្លារបស់លោកដែរថានៅក្នុងករណីចាំបាច់បើគេបកស្រាយមិនច្រឡំទេលោកមិនប្រកាសជាធ្វើអន្តរាគមន៍គ្រប់នាវាដឹកប្រេងនោះទេលុះត្រាតែចាំបាច់ខ្លាំងទើបលោកចាប់ផ្ដើមចុះប្រតិបត្តិការប្រសិនបើប្រតិបត្តិការសឹករបស់អាមេរិកទៅលើអ៊ីរ៉ង់លើកនេះចេះតែអូសបន្លាយពេលវេលាកាន់តែយូរទៅហើយធ្វើឲ្យប្រេងឆៅចិត្តឡើងថ្លៃទៅជាលំដាប់ពេលនោះវានឹងក្លាយជាបន្ទុកកាន់តែធ្ងន់សម្រាប់លោកត្រាំមានន័យថាគណៈបករបស់លោកហេងសយអាចនឹងធ្លាក់សន្លឹកឆ្នោតនៅក្នុងការបោះឆ្នោតសភាប្រទេសអាមេរិកត្រៀមរៀបចំការបោះឆ្នោតសភាឬការបោះឆ្នោតពាក់កណ្ដាលអាណត្តិប្រធានាធិបតីនៅខែវិច្ឆិកាខាងមុខនេះសេចក្ដីវិមាននិយាយដោយមោទកភាពថាចាប់តាំងពីលោកត្រាំឡើងកាន់អំណាចតម្លៃប្រេងឆៅធ្លាក់ចុះជានិច្ចនៅក្នុងពេលជួបគ្នាជាមួយអធិការបតីអាល្លឺម៉ង់លោកត្រាំទទួលស្គាល់ថាតម្លៃប្រេងឆៅអាចហក់ឡើងបន្តិចនៅក្នុងរយៈពេលកំណត់ណាមួយប៉ុន្តែលោកអះអាងថានៅពេលដោះស្រាយបញ្ហាចប់សពគ្រប់ចប់សង្គ្រាមអ៊ីរ៉ង់តម្លៃប្រេងនឹងចុះវិញនេះបើតាមប្រភពទូរទស្សន៍ Bloomberg និងប្រភពដទៃទៀត